នៅពេលមុននេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាសម្ដេចបានលើកឡើងថាសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែននឹងបាត់បញ្ចប់ដោយការចរចាគ្នាមិនមានអ្នកណាវាយកំទេចអ្នកណាមួយបានឡើយសមាគមប្រិមត្តវល់មកកាន់នេតិព័ត៌មានជាតិនិងអន្តរជាតិថ្មីៗរាជធានីភ្នំពេញ សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានគូសបញ្ជាក់ថាបញ្ហាសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែននឹងមិនមាននរណាមួយវាយកំទេចអ្នកណាមួយបានឡើយដោយចុងក្រោយគឺការចរចាគ្នាតែប៉ុណ្ណោះការលើកឡើងរបស់សម្ដេចតេជោខណៈដែលប្រធានាធិបតីចិនបានទៅកាន់ប្រទេសរុស្ស៊ីដើម្បីធ្វើការស្នើសុំ ដោះស្រាយដោយសន្តិវិធីឈានដល់ការរកសន្តិភាពរវាងសង្គ្រាមនៃប្រទេសទាំងពីរនេះសម្ដេចតេជោហ៊ុនសែនបានថ្លែងក្នុងពិធីប្រគល់សញ្ញាបត្រដល់និស្សិតនៅក្នុងស្ថានជាតិបាទពាណិជ្ជសាស្ត្រនៅប្រិមត្ត NIB ជាង6000នាក់នៅមជ្ឈមណ្ឌលសន្និបាតនិងពិព័រណ៍កោះពេជ្រនាព្រឹកថ្ងៃទី 30 ខែមីនាឆ្នាំ 2023 យ៉ាងដូចនេះថា រឿងសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនគេអាចដឹងបានថាវានឹងត្រូវបិទបញ្ចប់គ្រាន់តែពេលវេលាបញ្ចប់នៅពេលណានោះទេរុស្ស៊ីមិនអាចវាយកំទេចអ៊ុយក្រែនបានទេហើយអ៊ុយក្រែនក៏មិនអាចវាយកំទេចរុស្ស៊ីបានដែរចុងក្រោយគឺច្បាស់ណាស់ថានឹងមានការចរចារកដំណោះស្រាយដើម្បីបិទបញ្ចប់ភ្លើងសង្គ្រាមមួយនោះ សម្ដេចតេជោក៏បានលើកឡើងបន្ថែមទៀតថាប្រធានាធិបតីចិនអាចជាដំស៊ីជីងពីងបានធ្វើដំណើរទៅកាន់ប្រទេសរុស្ស៊ីហើយបានដាក់ចេញនៅដំណើរទៅលើសន្តិភាពដែលកម្ពុជាគ្រប់គ្រងទៅនឹងសំណើរតេតិននិងការដោះស្រាយបញ្ហាដោយសន្តិវិធីដោយមិនត្រូវយកសង្គ្រាមបញ្ចប់ដោយសង្គ្រាមនោះទេសម្ដេចបានគូសបញ្ជាក់ឲ្យដឹងថាខ្ញុំជឿតបាទខ្ញុំជឿតតែសោះថា រុស្ស៊ីអាចកំទេចចោលអ៊ុយក្រែនទាំងមូលឬក៏អ៊ុយក្រែនអាចកំទេចរុស្ស៊ីចោលទាំងមូលគឺអត់ទេមិនអាចទេបើទោះបីជាសង្គ្រាមនេះរីករាលដាលដល់ក្របខ័ណ្ឌណាតូទាំងមូលក៏មិនអាចណាតូទៅកំទេចរុស្ស៊ីឬក៏រុស្ស៊ីកំទេចណាតូនោះទេជាមួយគ្នានោះដែរសម្ដេចតេជោហ៊ុនសែនបានបន្ថែមទៀតថានេះ ចំណុចដែលយើងត្រូវឃើញអញ្ចឹងទេឡានទភាពនៃការបញ្ចប់សង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែននឹងកើតមានហើយវាអាចចាប់ផ្ដើមចេញដំណើររួចហើយដែលពីមុនគឺចេញតាមរយៈអគ្គលេខាធិការអង្គការសហប្រជាជាតិតាមរយៈសម្របសម្រួលដោយប្រធានាធិបតីទូគីលើបញ្ញាបានលើបញ្ជាការដឹកគ្រាប់ធញ្ញជាតិចេញពីទឹកដីអ៊ុយក្រែនទៅផ្គត់ផ្គង់ឲ្យប្រទេសខាងក្រៅ សម្ដេចបានបន្ថែមទៀតថាទាំងអស់នោះគ្រាន់តែជាផ្នែកមួយនៃការដោះស្រាយបញ្ហាដោយពេលខ្លះមានការសម្របសម្រួលគ្នាដើម្បីជំលះប្រជាពលរដ្ឋដោះដូរឆ្លើយសឹកជាដើមសម្ដេចបានអះអាងបាទចំពោះសំណើរបស់ប្រធានាធិបតីចិនគឺធ្វើបានទូទាំងបាទពិភពលោកលាជាងដោយបាទងាយជាងដោយក្របដណ្ដប់ ទៅលើដំណោះស្រាយរកសន្តិភាពដោយសង្គ្រាមមួយដែលកំពុងហែកហួរនៅទីនោះបាទនេះគឺជាការលើកឡើងរបស់សម្ដេចសម្ដេចបានបន្តទៀតថាយើងអាចដឹងសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែននឹងបញ្ចប់គ្រាន់តែនៅពេលណាប៉ុន្តែដែលគ្រោះថ្នាក់ជាងគេគឺការប្រែប្រួលអាកាសធាតុដែលមិនអាចដឹងមុននោះទីហើយពីមួយថ្ងៃទៅមួយថ្ងៃការប្រែប្រួលអាកាសធាតុបានធ្វើ ឲ្យប៉ះពាល់ធំធេងណាស់ចឹងប្រិយមិត្តទាំងអស់គ្នាឥឡូវនេះប្រធានាធិបតីចិនបាទលោកស៊ីជីងពីងបានចេញមុខឲ្យប្រិយមិត្តណាបាទបានចេញមុខចង់សម្រុះសម្រួលសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនបើសិនជាអេដមីនលើកទៅលើលួត្រូវខុសដើមប្រការណាមួយក៏សូមខន្តីភ័យទោសជាចុងក្រោយបាទសូមជម្រាបលា